បាទជាបឋមសូមគ្រប់ជំរាបសួរលោកគ្រូថ្ងៃនេះដែរខ្ញុំលើកឡើងមេរៀនមួយទាក់ទងជាមួយនឹងការវាយតម្លៃតាមដំណាក់កាលដោយផ្អែកទៅលើការវាយតម្លៃបញ្ចប់អញ្ចឹងអឺខ្ញុំលើកឡើងទាក់ទងជាមួយនឹងមេរៀនរបស់យើងគឺមេតិកាដែលមាន3ចំណុចធំធំទី1គឺប្រភេទនៃការវាយតម្លៃតាមដំណាក់កាលទី2គឺការផ្ដល់មតិត្រឡប់ឬយើងហៅថា feedback ហ្នឹងហើយនឹងទី3គឺការកែលម្អការបង្រៀនក្រោយផ្ដល់មតិត្រឡប់អញ្ចឹងយើងឈានចូលទៅដល់ចំណុចទី1ប្រភេទនៃការវាយតម្លៃតាមដំណាក់កាលអញ្ចឹងប្រភេទនៃការវាយតម្លៃតាមដំណាក់កាលមានដូចជាលំហាត់ដែលមានរចនាសម្ព័ន្ធអញ្ចឹងលំហាត់ដែលមានរចនាសម្ព័ន្ធជាលំហាត់ដែលមិនធ្វើឲ្យសិស្សមានការថប់អារម្មណ៍ក៏ដូចជាការសរសេរពីបទពិសោធន៍ផ្ទាល់ខ្លួនឬក៏ល្បែង digital អញ្ចឹងកន្លែងនេះបានន័យថាយើងដាក់លំហាត់ណាដែលងាយស្រួលសម្រាប់សិស្សដូចជាការសរសេរព័ត៌មានអំពីខ្លួនឯងឬក៏ពីការលេងល្បែងតាមរយៈ digital អីហ្នឹងធ្វើឲ្យសិស្សមានចំណាប់អារម្មណ៍ចង់រៀននិងចង់ធ្វើលំហាត់ហ្នឹងជាជាងយើងដាក់លំហាត់ណាដែលមើលទៅដែលធ្វើឲ្យសិស្សគិតច្រើនក៏ឲ្យសិស្សគាត់ស្មុគស្មាញពេកអាហ្នឹងគឺគាត់នឹងធុញថប់ក្នុងការធ្វើលំហាត់របស់យើងហើយមួយទៀតទាក់ទងជាមួយនឹងបូរេតេសអញ្ចឹងបូរេតេសមួយយ៉ាងគឺប្រើដើម្បីស្វែងយល់ពីចំណេះដឹងមុនដំបូងរបស់សិស្សដែលយើងមានដូចជាគឺអ្វីដែលសិស្សដឹងឬសិស្សមិនទាន់ដឹងអញ្ចឹងបរិយាតេស្តនេះយើងអាចដាក់នៅពេលដែលយើងមុននឹងចាប់ដើមមេរៀនថ្មីឬក៏អត្ថបទថ្មីណាមួយមកយើងដាក់ជា pre test pre test ហ្នឹងបានន័យថាឲ្យគាត់សាកល្បងធ្វើដោយយើងប្រាប់គាត់ថាកន្លែងនេះឲ្យគាត់សាកធ្វើទៅហើយគាត់មិនមានការគិតបន្ទុកអីទេគាត់តែចង់ដឹងថាតើកម្រិតនៃការយល់ដឹងមេរៀនថ្មីឬក៏អត្ថបទថ្មីរបស់សិស្សហ្នឹងតើគាត់យល់ដឹងពីមេរៀនហ្នឹងកម្រិតណាអញ្ចឹងនៅពេលដែលយើងបញ្ចប់ pre test ហ្នឹងហើយបញ្ចប់នៃការបរៀនរបស់យើងហើយយើងនឹងឲ្យគាត់ធ្វើម្ដងទៀតដើម្បីវាស់វែងថាក្រោយពីពេលគាត់បានរៀនមេរៀនទៅលើខ្លឹមសារហ្នឹងហើយតើគាត់ទទួលបានចំណេះដឹងទាក់ទងជាមួយមេរៀនថ្មីហ្នឹងកម្រិតណាដែរហើយយើងអាចវាស់ស្ទង់ថាមុនពេលដែលគាត់រៀនគាត់បានធ្វើតេស្តហ្នឹងបានចំណេះដឹងកម្រិតណាហើយក្រោយបញ្ចប់នៃការរៀនគាត់មានចំណេះដឹងកម្រិតណាហើយមួយទៀតទាក់ទងជាមួយនឹងកិច្ចការផ្ទះដែលយើងហៅថា homework ហ្នឹងគឺយើងផ្ដល់ឲ្យសិស្សអនុវត្តបន្ថែមពង្រឹងដើម្បីពង្រឹងនិងពង្រីកចំណេះដឹងដែលបានរៀនអញ្ចឹងក្រោយពីបញ្ចប់នៃខ្លឹមសារមេរៀនហើយយើងអាចដាក់ជាលំហាត់ឬក៏ដាក់ជាសំណួរអីបន្ថែមឲ្យសិស្សដើម្បីឲ្យគាត់ពង្រឹងឡើងវិញទៅលើចំណេះដឹងដែលគាត់បានរៀនទាក់ទងជាមួយនឹងមេរៀនហ្នឹងដើម្បីឲ្យគាត់ងាយចងចាំជៀសវាងប្រសិនបើយើងរៀនចប់ទៅយើងអត់មានដាក់ជាកិច្ចការផ្ទះឲ្យគាត់គាត់ទៅដល់ផ្ទះវិញគាត់អត់បានមើលបន្ថែមទេអញ្ចឹងធ្វើឲ្យគាត់ងាយនឹងភ្លេចឬក៏គាត់អាចថានៅពេលដែលថ្ងៃណាមួយដែលគាត់ត្រូវទាក់ទងធ្វើប្រឡងទាក់ទងជាមួយមេរៀនហ្នឹងទៅគាត់ស្រាប់ថាធ្វើអត់កើតដោយសារគាត់អត់បានមើលមេរៀនអញ្ចឹងការដាក់កិច្ចការផ្ទះនេះក៏ជាចំណែកមួយដើម្បីពង្រឹងចំណេះដឹងបន្ថែមរបស់គាត់ក៏ដូចជាការរំលឹកមេរៀនរបស់គាត់ផងដែរចឹងចូលដល់មួយទៀតគឺទាក់ទងជាមួយនឹងការក្នុងថ្នាក់ដែលយើងហៅថា seat work ហ្នឹងគឺតាមដានអនុវត្តការអនុវត្តរបស់សិស្សនិងការផ្ដល់មតិត្រឡប់ភ្លាមភ្លាមអញ្ចឹងកន្លែងនេះបើសិនបើគ្រូគ្រូក្នុងថ្នាក់កំពុងតែបង្រៀនអញ្ចឹងយើងអាចដាក់ជាកិច្ចការមួយក្នុងកំឡុងពេលដែលយើងបង្រៀនហ្នឹងអញ្ចឹងឧទាហរណ៍ថាយើងបង្រៀនទាក់ទងជាមួយនឹងសម្រាប់ថ្នាក់បឋមឧទាហរណ៍ថាយើងបង្រៀនទាក់ទងជាមួយនឹងដើមត្នោតអញ្ចឹងដើមត្នោតយើងបញ្យល់គាត់ដែរថាដើមត្នោតមានរូបរាងបែបណាមានអត្ថប្រយោជន៍អីគេខ្លះអញ្ចឹងឲ្យគាត់មើលទៅលើខ្លឹមសារនៃដើមត្នោតហ្នឹងទៅហើយយើងក៏អាចបញ្ជ្រាបកិច្ចការក្នុងថ្នាក់ហ្នឹងចូលឲ្យគាត់កំឡុងពេលបរៀនដែរឧទាហរណ៍ថាពេលដែលយើងឲ្យគាត់មើលលើដើមត្នោតហ្នឹងយើងដាក់កិច្ចការមួយថាតើដើមត្នោតហ្នឹងមានសារៈប្រយោជន៍អីខ្លះហើយយើងអាចយកទៅធ្វើអីបានខ្លះយើងអាចដាក់នៅក្នុងហ្នឹងមកហើយបើសិនបើគាត់ធ្វើខុសឬក៏គាត់មានការភ័ន្តច្រឡំកន្លែងណាមួយអីយើងអាចប្រាប់គាត់ភ្លាមភ្លាមកំឡុងពេលដែលយើងធ្វើកិច្ចការក្នុងថ្នាក់ហ្នឹងតែម្ដងហើយមួយទៀតទាក់ទងជាមួយនឹងសំណួរខ្លីៗនិងតេស្តអញ្ចឹងគេប្រើដើម្បីផ្ដល់ព័ត៌មានអំពីចំណេះដឹងបច្ចុប្បន្ននិងការកែលម្អការបង្រៀនចឹងកន្លែងនេះដូចជាកិច្ចការថ្នាក់ដែរតែថាយើងដាក់កិច្ចការហើយយើងអាចធ្វើជាប្រភេទសំណួរក៏បានដាក់សំណួរខ្លីៗដើម្បីឲ្យសិស្សងាយការងាយស្រួលក្នុងការឆ្លើយចឹងទៅហើយអឺយើងចង់ដឹងថាតើគាត់កំពុងតែរៀនមេរៀនហ្នឹងតើគាត់ទទួលបានចំណេះដឹងទាក់ទងជាមួយមេរៀនហ្នឹងកម្រិតណាដែរ ហើយបន្តមកទៀតយើងពេលដែលយើងដាក់សំណួរឲ្យសិស្សហើយយើងត្រឡប់មកវិញមកងាកមកមើលការបរៀនរបស់យើងវិញថាតើប្រសិនបើសិស្សនៅខ្វះខាតកន្លែងនេះតើការបរៀនរបស់យើងហ្នឹងវានៅខ្វះខាតថងចំណុចណាយើងត្រូវកែលម្អថងចំណុចណាអីយើងយកមកកែលម្អការបរៀនរបស់យើងឡើងវិញដើម្បីឲ្យប្រសិទ្ធភាពនៃការបរៀនរបស់យើងហ្នឹងបានលទ្ធផលល្អជាងមុនចឹងចូលដល់ចំណុចមួយទៀតតកតងជាមួយនឹងការវាយតម្លៃរួមនិងវឌ្ឍនភាពចឹងកន្លែងនេះគឺសំដៅលើការរៀបចំការវាយតម្លៃជាមួយនឹងសហការីនិងការចងក្រងឯកសារអំពីអ្វីដែលសិស្សបានរៀនក្នុងរយៈពេលណាមួយចឹងឧទាហរណ៍ថាក្រោយពីយើងបានបញ្ចប់មេរៀនហ្នឹងឬក៏ការសិក្សាមេរៀនហ្នឹងបញ្ចប់ប្រចាំខែឬក៏ប្រចាំឆ្នាំអីទៅយើងមានការវាយតម្លៃរួមមួយដូចជាការដាក់ឲ្យសិស្សប្រឡងប្រចាំខែប្រចាំឆមាសអីហ្នឹងចឹងយើងដាក់ជាការរៀបចំការប្រឡងហើយយើងវាយតម្លៃជារួមបាទឈានដល់ចំណុចទី2គឺតកតងជាមួយនឹងការផ្ដល់មតិត្រឡប់ដែលយើងហៅថា feedback ណាចឹងកន្លែងនេះយើងមើលរូបភាពទៅយើងអាចយកមតិត្រឡប់នោះបានមកច្រើនជា idea ដូចជាគេ option មានអីច្រើនចឹងទៅប៉ុន្តែកត្តាសំខាន់ក្នុងការផ្ដល់មតិត្រឡប់នេះខ្ញុំលើកឡើងចំនួន4ចំណុចដូចជាទី1បរិមាណនិងពេលវេលាចឹងកន្លែងនេះយើងការកត្តាដែលសំខាន់គឺយើងផ្ដោតទៅលើបរិមាណនិងពេលវេលាហើយមួយទៀតគឺយើងផ្ដោតទៅលើមធ្យោបាយនៃការផ្ដល់មតិត្រឡប់នឹងតើយើងត្រូវមានមធ្យោបាយណាខ្លះយើងត្រូវរៀបចំពាក្យពេចន៍ឬក៏ការនិយាយបែបណាខ្លះដើម្បីឲ្យមធ្យោបាយដើម្បីជាវិធីសាស្ត្រក្នុងការផ្ដល់ទៅមតិត្រឡប់ទៅសិស្សបែបហ្នឹងទៅមួយទៀតតកតងជាមួយអ្នកទទួលមតិត្រឡប់ចឹងកន្លែងនេះតើអ្នកទទួលមតិត្រឡប់ចេះអាចទទួលមតិរបស់យើងតាមរបៀបណាដែរតែយើងផ្ដល់ឲ្យគាត់ហ្នឹងតាមរបៀបណាដែរចឹងទៅហើយទី4គឺភាពខុសគ្នានៃមតិត្រឡប់ទៅតាមសមត្ថភាពសិស្សចឹងកន្លែងនេះបានន័យថាគ្រប់សិស្សទាំងអស់យើងមិនអាចផ្ដល់មតិត្រឡប់ដូចគ្នាទេបានន័យថាសិស្សខ្លះគាត់ត្រូវការមតិត្រឡប់បែបណាមួយចឹងទៅសិស្សផ្សេងទៀតគាត់ត្រូវការមតិត្រឡប់បែបមួយផ្សេងទៀតចឹងទៅយើងអាចផ្ដល់មតិត្រឡប់ទៅជារួមបានទេព្រោះសិស្សយើងមានការផ្ដល់មតិកែលម្អគឺខុសៗគ្នាចឹងចំណុចទី2តជំហាននៃជំហានត្រៀមលក្ខណៈតើយើងត្រូវត្រៀមលក្ខណៈអីខ្លះដើម្បីការផ្ដល់មតិត្រឡប់ហ្នឹងចឹងទី1យើងត្រូវយល់ដឹងអំពីលទ្ធផលរំពឹងទុកចឹងមុននឹងយើងផ្ដល់មតិត្រឡប់ទៅវិញតើយើងរំពឹងទុកថាកូនសិស្សឬក៏អ្វីដែលយើងគិតថានៅពេលដែលយើងផ្ដល់មតិត្រឡប់ទៅឲ្យសិស្សទៅយើងរំពឹងទុកលទ្ធផលហ្នឹងកម្រិតណាដែរដែលបានមកវិញក្រោយពីការផ្ដល់មតិត្រឡប់ហ្នឹងទៅទី2គឺដឹងពីកំហុសរបស់សិស្សដែលអាចកើតមានឡើងអញ្ចឹងនៅពេលដែលយើងផ្ដល់មតិត្រឡប់ទៅយើងក៏គិតដែរថាតើកន្លែងហ្នឹងតើសិស្សអាចនឹងធ្វើខុសអីគេយើងប៉ាន់ស្មានណាកន្លែងនេះយើងបានប៉ាន់ស្មានកំហុសរបស់សិស្សទៅតើគាត់អាចធ្វើខុសកន្លែងណាមួយអញ្ចឹងទៅយើងអាចស្មានទុកមុនហើយទី3គឺបង្កើនគំនិតសម្រាប់ផ្ដល់ព័ត៌មានត្រឡប់អញ្ចឹងបានយើងបង្កើនគំនិតថ្មីៗជាច្រើនដើម្បីសម្រាប់ផ្ដល់ព័ត៌មានត្រឡប់ទៅឲ្យសិស្សអញ្ចឹងទៅអញ្ចឹងបើសិនបើយើងមិនមានការបង្កើតគំនិតអីថ្មីបន្ថែមទេយើងនៅតែប៉ុណ្្នឹងទេបានន័យថាកិច្ចការបរៀនរបស់យើងវាអត់ទៅមុខទេបានន័យថាវាអត់ដំណើរការទៅមុខបានល្អទេចឹងឈានដល់ចំណុចទី3ធំរបស់យើងគឺការកែលម្អការបង្រៀនក្រោយផ្ដល់មតិត្រឡប់ចឹងការកែលម្អការបង្រៀនហ្នឹងខ្ញុំលើកទី1គឺការសិក្សាប្រកបដោយសមត្ថភាពចឹងគឺសំដៅទៅលើការបង្រៀនឆ្លើយតបទៅនឹងភាពចម្រុះរបស់សិស្សដើម្បីឲ្យគ្រប់គ្នាទទួលបានភាពជោគជ័យចឹងកន្លែងនេះណាបានន័យថាយើងបង្រៀនការឆ្លើយតបទៅនឹងសភាពចម្រុះរបស់សិស្សព្រោះសិស្សរបស់យើងមានលក្ខណៈឬក៏បុគ្គលិកលក្ខណៈគឺខុសៗគ្នាអញ្ចឹងដើម្បីឲ្យគាត់ទទួលបាននៅភាពជោគជ័យយើងត្រូវតែមានវិធីសាស្ត្រឬក៏ការកែលម្អការបរៀនរបស់យើងរបៀបម៉េចហើយនឹងផ្ដល់មតិត្រឡប់ទៅគាត់យ៉ាងម៉េចដើម្បីឲ្យប្រសិទ្ធភាពនៃការបរៀនទៅលើសកម្មភាពក្នុងថ្នាក់ហ្នឹងវាជោគជ័យទៅមុខគ្រប់សិស្សទាំងអស់គ្នាហើយយើងត្រូវប្រកាសថាសិស្សគ្រប់រូបគាត់ទទួលបាននៅចំណេះដឹងក្រោយពីការផ្ដល់ទៅមតិត្រឡប់ទៅឲ្យសិស្សហ្នឹងគាត់ទៅអនុវត្តការរៀនប្រកបបន្ថែមហើយយើង កែលម្អការបរៀនយើងបន្ថែមដើម្បីឲ្យសិស្សគ្រប់រូបគាត់ទទួលបានចំណេះដឹងគ្រប់គ្រប់គ្នាចឹងចូលដល់ចំណុចទី1ទៀតគឺការឆ្លើយតបដោយមានអន្តរាគមន៍ចឹងកាលនេះសំដៅទៅលើការតាមដានសិស្សឲ្យដិតដល់និងផ្ដល់អន្តរាគមន៍តាមប្រព័ន្ធការបង្រៀនដែលសមស្របចឹងចំណុចនេះបានន័យថាយើងឆ្លើយតបដោយមានការអន្តរាគមន៍បានន័យថាយើងត្រូវតាមដានទៅលើលទ្ធផលនៃការរៀនរបស់សិស្សហ្នឹងហើយយើងសង្កេតបានន័យថាយើងសង្កេតមើលថាការក្រោយពីយើងផ្ដល់មតិត្រឡប់ទៅហ្នឹងតើកូនសិស្សហ្នឹងបានអនុវត្តតាមអ្វីដែលយើងផ្ដល់ឲ្យអត់ឬក៏គាត់អនុវត្តហើយគាត់មានចន្លោះខ្វះខាតកន្លែងណាដែរអត់អញ្ចឹងយើងត្រូវតាមដានសិស្សគ្រប់រូបនៅក្នុងថ្នាក់ហ្នឹងព្រោះសិស្សរបស់យើងមិនអាចដូចគ្នាទេយើងតាមដានសិស្សគ្រប់រូបថាកូនសិស្សណាខ្លះដែលគាត់បានអនុវត្តហើយឬកូនសិស្សណាខ្លះគាត់អនុវត្តទៅវាមានបញ្ហាអីយើងផ្ដល់ការអន្តរាគមន៍តាមរយៈការបរៀនរបស់យើងហ្នឹងតាមអ្វីដែលជាក់ស្ដែងថាកូនសិស្សហ្នឹងគាត់នៅខ្វះខាតអីគេគាត់ត្រូវការបន្ថែមអីគេយើងអាចអន្តរាគមន៍តាមការបង្រៀនរបស់យើងហ្នឹងបាទចឹង 3.1 ធាតុសំខាន់ទាំង5ក្នុងការបង្រៀនដើម្បីឆ្លើយតបភាពខុសគ្នារបស់សិស្សចឹងធាតុទាំងអស់ហ្នឹងទី1មានដូចជាបរិយាកាសថ្នាក់រៀនចឹងបរិយាកាសថ្នាក់រៀនមានន័យថាថ្នាក់រៀនរបស់យើងមានបរិយាកាសល្អមានខ្យល់ចេញចូលអីចឹងទៅហើយថ្នាក់របស់យើងស្អាតអីចឹងទៅអាហ្នឹងគឺវាជាកត្តាមួយដែលសំខាន់ដែរមួយទៀតគឺកម្មវិធីសិក្សាចឹងកម្មវិធីសិក្សារបស់យើងនេះយើងបរៀនអីឲ្យស្របតាមកម្មវិធីសិក្សារបស់ក្រសួងដែលបានដាក់រៀបចំឲ្យហ្នឹងទៅហើយទី3គឺការវាតម្លៃហើយទី4គឺការបង្រៀននិងរៀនហើយចុងក្រោយគឺការគ្រប់គ្រងសិស្សក្នុងថ្នាក់រៀនអញ្ចឹងកន្លែងនេះក៏យើងត្រូវចេះគ្រប់គ្រងសិស្សដែរទាំងដែលយើងកាលណាដែលយើងមានសិស្សច្រើនយើងត្រូវដឹងពីរបៀបនៃការគ្រប់គ្រងសិស្សរបស់យើងឲ្យមានសណ្ដាប់ធ្នាប់កុំឲ្យសិស្សនឹងឡូឡាហើយមួយទៀតក៏យើងទៅសង្កេតមើលថាតើសិស្សគ្រប់រូបហ្នឹងគាត់បានស្ដាប់បានមើលការណែនាំឬការបរៀនរបស់យើងហ្នឹងបានគ្រប់គ្នាដែរឬទេចឹងចំណុចទី 3.2 គឺការកែលម្អការបង្រៀនជាក់ស្ដែងចឹងកន្លែងនេះខ្ញុំលើកឡើងទៅចំណុចទី1គឺការងារក្រុមតូចៗចឹងធ្វើការជាមួយសិស្សដែលជួបបញ្ហាស្រដៀងគ្នាចឹងការងារក្រុមនេះយើងអាចបង្កើតជាក្រុមតូចមួយមកគ្នា2ទៅ3នាក់ហ្នឹងមកឬក៏4នាក់អីចឹងទៅដើម្បីធ្វើការជាមួយសិស្សដែលមានបញ្ហាតាក់ទងជាមួយមេរៀនរបស់យើងហ្នឹងគាត់មានចម្ងល់ឬក៏គាត់មិនទាន់យល់ច្បាស់នៅចំណុចណាមួយនៃមេរៀនរបស់យើងយើងអាចបង្កើតជាក្រុមតូចមួយបានដើម្បីជួយសិស្សដែលគាត់មានបញ្ហាកន្លែងហ្នឹងហើយចំណុចមួយទៀតតាក់ទងជាមួយនឹងការបង្រៀនឡើងវិញអញ្ចឹងការបង្រៀនវិញគឺផ្ដល់ការបញ្យល់តាមរបៀបថ្មីឬពាក្យឬប្រើពាក្យសាមញ្ញជាងមុនអញ្ចឹងឧទាហរណ៍ថាពាក្យពេចន៍ខ្លះដែលយើងបញ្យល់ទៅគាត់អត់សូវយល់គាត់អត់តន់ស្គាល់ពាក្យពេចន៍ដែលយើងនិយាយហ្នឹងបានន័យថាម៉េចចឹងយើងអាចផ្ដល់ការបញ្យល់តាមរបៀបថ្មីមួយទៀតដើម្បីឲ្យគាត់ងាយស្រួលហើយពាក្យពេចន៍ដែលយើងបញ្យល់ថ្មីហ្នឹងអាចជាពាក្យសាមញ្ញបានន័យថាពាក្យមិនមានន័យអត្ថន័យជ្រៅចឹងទៅធ្វើឲ្យសិស្សរបស់យើងហ្នឹងវាងាយស្រួលក្នុងការយល់របស់យើងតើយើងបញ្យល់ពីអីចឹងទៅចំណុចមួយទៀតតកតងជាមួយនឹងការបង្រៀនតាមមិត្តភ័ក្តិចឹងកន្លែងនេះសិស្សអាចចាប់គ្នាជាដៃគូដើម្បីបញ្យល់ខ្លឹមសារមេរៀនឬចែករំលែកបទពិសោធន៍អញ្ចឹងកាលនេះយើងអាចថាដាក់កិច្ចការជាដៃគូអញ្ចឹងទៅគាត់អាចផ្លាស់ប្ដូរមតិយោបល់គ្នាឬក៏គាត់អាចផ្លាស់ប្ដូរគំនិតគ្នាទៅវិញទៅមកអញ្ចឹងទៅដើម្បីឲ្យគាត់ទទួលបាននៅចំណេះដឹងបន្ថែមឧទាហរណ៍ថាគាត់មានចំណេះដឹងតាក់ទងជាមួយចំណុចមេរៀនហ្នឹងប៉ុណ្ណឹងនៅពេលដែលគាត់ធ្វើការងារជាមួយដៃគូក្រុមដៃគូគាត់ក៏មានគំនិតផ្សេងមួយទៀតអញ្ចឹងតែនេះគឺឲ្យគាត់ផ្លាស់ប្ដូរនិងចែករំលែកបទពិសោធន៍គ្នាទៅវិញទៅមកអញ្ចឹងទៅហើយចំណុចមួយទៀតតើតជាមួយនឹងការប្រើប្រាស់បច្ចេកវិទ្យាអញ្ចឹងប្រើឧបករណ៍ digital ដើម្បីឲ្យសិស្សមើលការបង្រៀនឡើងវិញនិងការស្រាវជ្រាវបន្ថែមអញ្ចឹងកាលនេះយើងអាចប្រើប្រព័ន្ធបច្ចេកវិទ្យាដើម្បីឲ្យសិស្សយកប្រព័ន្ធបច្ចេកវិទ្យា digital ហ្នឹងមកជួយសម្រួលដល់ការបរៀនរបស់គាត់ឡើងវិញឧទាហរណ៍ថាដូចជាយើងអាចទៅមើល YouTube ឡើងវិញហ្នឹងទៅឬក៏ស្រាវជ្រាវលើអ៊ីនធឺណិតបន្ថែមទៅតាក់ទងជាមួយនឹងមេរៀនអ្វីដែលគាត់កំពុងរៀនហ្នឹងបើសិនជាគាត់ចង់ដឹងបន្ថែមអីគាត់អាចប្រើឧបករណ៍ទាំងអស់ហ្នឹងជាជំនួយក្នុងការផ្ដល់នៅគំនិតថ្មីៗឬក៏ការបញ្យល់ថ្មីទៀតតាក់ទងជាមួយនឹងខ្លឹមសារមេរៀនហ្នឹងទៅបាទអញ្ចឹង slide របស់ខ្ញុំគឺខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងបាទចុងក្រោយសូមអរគុណលោកគ្រូ